ស្ត្រីម្នាក់ដែលរកទំពាំងត្រូវមេវងដំរីព្រៃវាយប្រហារយ៉ាងរន្ធត់ជុំវិញករណីស្ត្រីម្នាក់ដែលត្រូវបាត់បង់ជីវិតព្រោះសត្វដំរីព្រៃវាយប្រហារកាលពីថ្មីថ្មីនេះត្រូវបានគេសង្ស័យថាគាត់ទៅរកទំពាំងឫស្សីនៅជិតសត្វដំរីព្រៃឈ្មោលមួយក្បាលដែលឈឺជើងដែលមិនរួចហើយមេវងរបស់ដំរីព្រៃក៏វាយប្រហារស្ត្រីខាងលើបណ្ដាលឲ្យស្លាប់តែម្ដងលោកសិនសថានាយុដែនជំរកសត្វព្រៃកែសីមាបានឲ្យដឹងថាមន្ត្រីបច្ចេកទេសបានប្រទះឃើញសត្វដំរីឈ្មោលមួយក្បាលវាឈឺជើងមុខខាងឆ្វេងវានៅក្នុងអូប៉ាស្ថិតនៅភូមិអូអាមឃុំស្រែខ្ទុំស្រុកកែសីមាក្រុមការងារបានយកចំណីដាក់នៅចិត្តវាផងដែរហើយបច្ចុប្បន្នសត្វដំរីខាងលើនេះសុខភាពរបស់វាប្រសើរឡើងវិញបន្តិចហើយខណៈដែលវងរបស់វាមិននៅឆ្ងាយពីដំរីឈ្មោលដែលឈឺជើងនេះទេពួកវាមានភាពកាចសាហាវខុសធម្មតាដូចជាកំពុងត្រៀមវាយប្រហារទៅលើសត្រូវរបស់វាដែលព្យាយាមចូលទៅជិតគ្នាវាអញ្ចឹងជារឿយៗសត្វដំរីព្រៃតែងតែបង្ហាញវត្តមានរបស់វាជារៀងរាល់ឆ្នាំប៉ុន្តែវាមិនកាចសាហាវមិនបានវាយប្រហារមកលើមនុស្សនោះទេលោកសុសមៃឡែនអភិបាលរងស្រុកកែវសីមាបានឲ្យដឹងថារដ្ឋបាលស្រុកកែវសីមាកំពុងចាត់វិធានការណែនាំដល់មេឃុំមេភូមិក្នុងការចេញសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋក្នុងមូលដ្ឋានសូមមានការប្រុងប្រយ័ត្នខ្ពស់និងជៀសវាងការចូលក្នុងព្រៃស្វែងរកបន្លែក្នុងបរិវេណក្បែរកន្លែងដែលដំរីកំពុងឈឺជើងដើម្បីជៀសវាងគ្រោះថ្នាក់ផ្សេងៗជាយថាហេតុបន្ថែមពីនេះលោកក៏ស្នើសុំដល់មន្ត្រីជំនាញពាក់ព័ន្ធតាមដានយកចិត្តទុកដាក់ទៅលើសុខភាពនិងជំងឺរបស់ដំរីផងដែរសូមបញ្ជាក់ថាកាលពីថ្ងៃទី14ខែមេសាឆ្នាំ2024កន្លងទៅនេះស្ត្រីម្នាក់ត្រូវបានសត្វដំរីព្រៃជន់ស្លាប់ពេលដើរទៅរកទំពាំងឫស្សីនៅក្នុងព្រៃជនរងគ្រោះឈ្មោះសែមស៊ីណាតភេទស្រីអាយុ38ឆ្នាំរស់នៅភូមិអូអាមឃុំស្រែខ្ទុំស្រុកកែវសីមាខេត្តមណ្ឌលគិរីសាច់ស្អាតភ្លឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងដាច់យ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ